ង់ឲ្យកាមេរ៉ានឹងងាកទៅណាមើលទៅប្លង់មួយណាបងប្អូនប្រវល់ទៅបាទបន្ទាប់មកទៀតខាងក្រោមនេះគឺប្រភេទអាចរេបានអាចវិលបានអញ្ចឹងបងប្អូនកំណត់ឲ្យរេបានឲ្យវិលបានដោយការបញ្ជាពីទូរស័ព្ទដៃរបស់បងប្អូនឬក៏បងប្អូនបើកមុខងារឲ្យវាចាប់សកម្មភាពបាទចាប់វិលតាមរេតាមសកម្មភាពនៅក្នុងកាមេរ៉ានឹងបាទជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំសូមនាំបងប្អូនមកស្គាល់កាមេរ៉ាម៉ូដថ្មីមួយម៉ូដែលដែលមានតម្លៃធូរហើយមានគុណប្រយោជន៍ជាច្រើនដល់អ្នកប្រើប្រាស់បាទហើយងាយស្រួលប្រើប្រាស់ទៀតជាក់ស្ដែងនឹងដៃខ្ញុំនេះគឺកាមេរ៉ាម៉ូដថ្មី Mac Black Angle ដែលមានភ្នែកតតែ2ប្លង់បាទអញ្ចឹងបងប្អូនប្រើកាមេរ៉ានេះមួយនេះគឺចំណេញបាទគឺបងប្អូនអាចប្រើត្រូវខាងក្រៅត្រូវទឹកត្រូវភ្លៀងត្រូវថ្ងៃក៏បានប្រើក្នុងផ្ទះក៏បានអញ្ចឹងចាប់ពីដានក៏បានចាប់ក្រៅផ្ទះតាមបកគោលបងតាមជញ្ជាំងផ្ទះហាលភ្លៀងហាលថ្ងៃបានហើយវាមានភ្នែកតតែ2អញ្ចឹងប្រភេទនេះគឺចំណេញគឺបងប្អូនដាក់កាមេរ៉ាតែមួយទេបាទបាន2ប្លង់បាទមួយគឺភ្នែកខាងលើនេះគឺថេបាទនឹងថេមួយកន្លែងប្លង់នឹងហ្វិចបាទអញ្ចឹងបងប្អូនពេលដែលដំឡើងទៅបងប្អូនអាចសេរីបាននេះអញ្ចឹងអត់ចង់ឲ្យកាមេរ៉ានឹងងាកទៅណាមើលទៅប្លង់មួយណាបងប្អូនប្រវល់ទៅបាទបន្ទាប់មកទៀតខាងក្រោមនេះគឺប្រភេទអាចរេបានអាចវិលបានអញ្ចឹងបងប្អូនកំណត់ឲ្យរេបានឲ្យវិលបានដោយការបញ្ជាពីទូរស័ព្ទដៃរបស់បងប្អូនឬក៏បងប្អូនបើកមុខងារឲ្យវាចាប់សកម្មភាពបាទចាប់វិលតាមរេតាមសកម្មភាពនៅក្នុងកាមេរ៉ានឹងបាទអញ្ចឹងគឺបងប្អូនប្រើមួយនេះគឺចំណេញបាទហើយប្រភេទនេះគឺមានសមត្ថភាពយប់ឡើងចេញ color បានទៀតយប់ឡើងបាញ់ភ្លើងដើម្បីចាប់រូបភាពជា color បានឬក៏យប់ឡើងជាសរខ្មៅបាទរូបភាពចាប់ជាសរខ្មៅហើយពេលមានអ្នកដើរកាត់បាញ់ភ្លើងជា color ក៏បានដែរអញ្ចឹងគឺមានមុខងារជាច្រើនហើយមានសមត្ថភាពស្រូបសំឡេងក៏បានមានសមត្ថភាពមាន speaker បាទមាន speaker បន្លឺឡើងទៀតជាសរ៉ែនបាទអញ្ចឹងបងប្អូនអាចនិយាយទូរស័ព្ទហៅទៅកាន់កាមេរ៉ាឮបានតាមរយៈសំឡេងទៅសំឡេងមកបានបាទហើយប្រភេទនេះគឺមានសរ៉ែនបងប្អូនអាចកំណត់ពេលមានមនុស្សដើរកាត់កាមេរ៉ាបាទដើរកាត់កាមេរ៉ាមកផ្ដល់សញ្ញាសរ៉ែនឬក៏បញ្ជូនសារមកកាន់ទូរស័ព្ទដៃពេលមានមនុស្សឆ្លងកាត់នៅក្នុងកំឡុងម៉ោងពេលណាមួយបាទឬក៏បន្លឺសរ៉ែនរោឡើងពេលដែលមានអ្នកចូលមកក្នុងតំបន់របស់បងប្អូនដាក់ការពារអ្នកចិញ្ចូវនៅក្នុងម៉ោងណាមួយមានបាញ់ភ្លើងសរ៉ែនហើយបន្លឺ speaker សរ៉ែនហើយបញ្ជូនសារចូលទូរស័ព្ទដៃបងប្អូនទៀតអញ្ចឹងគឺវាមានមុខងារជាច្រើនអញ្ចឹងបានខ្ញុំថាមួយនេះតម្លៃធូរហើយចំណេញចំពោះអីមកក្របវាតែ45ដុល្លារទេបាទមានរួមបញ្ចូលដុំភ្លើងដែលដាក់ហាលភ្លៀងបានទៀតដុំភ្លើងនេះអត់ចូលទឹកទេហាលថ្ងៃហាលភ្លៀងបានហើយនឹង memory 64GB ជូនទៀតបាទប្រភេទនេះគឺ Wi-Fi camera បាទហើយអាចប្រើដោតខ្សែ network ក៏បានដែរបងប្អូនអត់មាន Wi-Fi ណាអញ្ចឹងប្រភេទនេះគឺទិញមួយចំណេញតម្លៃតែ45ដុល្លារមានមួយឈុត free បែបហ្នឹងហើយមានភ្នែក2បាទអញ្ចឹងខ្ញុំនឹងបង្ហាញត្រួសត្រាសពីគុណប្រយោជន៍និងពីភាពងាយស្រួលប្រើប្រាស់របស់កាមេរ៉ាហ្នឹងហើយនឹងមានវីដេអូលម្អិតដើម្បីបញ្ជាមុខងារនីមួយៗជូនបងប្អូននៅក្នុងខមមិនអញ្ចឹងខ្ញុំនឹងថតលម្អិតតាមមុខងារណាធ្វើអីមុខងារណាធ្វើអីត្រូវ set up បែបណាដើម្បីបងប្អូនងាយស្រួល set up និងដំឡើងខ្លួនឯងបានដើម្បីបងប្អូនងាយស្រួលក្នុងការ set up ប្រើប្រាស់បានបាទអញ្ចឹងគឺខ្ញុំមានវីដេអូនៅក្នុងខមមិន link មួយទៀតដើម្បីបងប្អូនស្រួលមើលអញ្ចឹងនៅក្នុងកម្មវិធីហ្នឹងបងប្អូនខ្ញុំនឹងបង្ហាញត្រួសត្រាសជូនបងប្អូនគឺយើងប្រើកម្មវិធីឈ្មោះ ICC បាទ ICC នេះបាទអញ្ចឹងគឺកម្មវិធីមួយនេះឯងអញ្ចឹងគឺកម្មវិធីមួយនេះបងប្អូនអាចតឡើងមក ICC ហ្នឹងបាទតឡើងកម្មវិធីហ្នឹងមកអញ្ចឹងយើងបើកកម្មវិធីហ្នឹងមកជាទូទៅពេលដែលបើកកម្មវិធីហ្នឹងមកវាអត់ទាន់ចេញទេអញ្ចឹងគឺយើងភ្ជាប់ចូលក្នុងកម្មវិធីហ្នឹងវីដេអូដំឡើងវីដេអូ set up អីគឺខ្ញុំមានណាវីដេអូលម្អិតដើម្បីបងប្អូនងាយស្រួលមើលតាំងពីការ download កម្មវិធីឡើងណាអញ្ចឹងខ្ញុំបើកមកកម្មវិធីហ្នឹងបើកកាមេរ៉ាហ្នឹងមកអញ្ច
ចឹងនឹងចេញរូបមកអញ្ចឹងនេះបងប្អូនឃើញទេបាទនេះកាមេរ៉ាពីរប្លង់នេះប្លង់មួយនេះគឺជាប្លង់ថេនឹងមួយកន្លែងចំណែកឯប្លង់ខាងក្រោមនេះបាទមកក្របទៀតនេះគឺជាប្លង់ដែលរេតាមចឹងនេះគឺខ្ញុំបានបើកមុខងារឲ្យរេតាមសកម្មភាពមានន័យថាពេលដែលមានសកម្មភាពនៅក្នុងកាមេរ៉ាហ្នឹងកាមេរ៉ាហ្នឹងនឹងរេតាមសកម្មភាពចឹងនេះដូចទីហោះមានម៉ូតូកាត់ចឹងកាមេរ៉ាហ្នឹងនឹងចាប់តាមបាទនឹងរេទៅតាមសកម្មភាពរបស់ម៉ូតូហ្នឹងឯងបន្ទាប់មកទៀតបាទដោយសារ sensor ខ្ញុំបើកខ្សោយបើយើងបើកខ្លាំងវានឹងវេតាមលឿនបន្ទាប់មកទៀតពេលដែលមានសកម្មភាពរេគឺយើងវានឹងត្រឡប់ក្នុងកំឡុងពេលរយៈពេលប្រហែលជា3វិនាទីឬក៏5វិនាទីវានឹងត្រឡប់មកទីតាំងដើមវិញបាទអញ្ចឹងនៅក្នុងនេះគឺខ្ញុំបានបើក motion បាទដោយសារ sensor នេះវារេតាមហើយបាទឃើញរេតាមទៅអញ្ចឹងពេលដែលខ្ញុំបានកំណត់នៅខាងក្រោមនេះគឺខ្ញុំបានកំណត់ថា5វិនាទីអញ្ចឹង5វិនាទីគឺវានឹងរត់មកទីតាំងដែលខ្ញុំបានកំណត់ប្លង់មើលថេ1មានន័យខ្ញុំឲ្យ1នេះគឺមើលថេ1ហើយមួយទៀតគឺមើលមកប្លង់ថេ1ផ្សេងទៀតបាទអញ្ចឹងដល់សថាខ្ញុំកំណត់5វិនាទីអញ្ចឹង5វិនាទីវានឹងទៅនេះវានឹងទៅប្លង់ថេនឹងមួយវិញអូខេអញ្ចឹងភាពងាយស្រួលក្នុងការប្រប្រាស់អញ្ចឹងឥឡូវខ្ញុំនឹងបិទមុខងារនឹងសិនដើម្បីខ្ញុំបង្ហាញមុខងារផ្សេងទៀតជូនបងប្អូនបាទខ្ញុំបិទមុខងារ motion នឹងសិនបាទអញ្ចឹងនៅក្នុងនេះការប្រើប្រាស់ពេលដែលកាមេរ៉ាហ្នឹងឥឡូវឧទាហរណ៍នេះការបញ្ជាឲ្យវិលបាទអញ្ចឹងខ្ញុំបញ្ជាឲ្យវិលទៅប្លង់ណាមួយបាទបញ្ជាឲ្យវិលទៅប្លង់ណាមួយប្លង់មួយផ្សេងទៀតអញ្ចឹងមួយទៀតគឺមើលខាងឆ្វេងមួយទៀតគឺមើលខាងស្ដាំនេះឃើញទេកាមេរ៉ាពីរភ្នែកអញ្ចឹងខ្ញុំប្រើប្រាស់ខ្ញុំចង់មើលឧទាហរណ៍ខ្ញុំចង់ឲ្យកាមេរ៉ាងាកមកកន្លែងណាមួយនៃផ្នែកនៅក្នុងកាមេរ៉ានេះដែលខ្ញុំមើលឃើញអញ្ចឹងខ្ញុំគ្រាន់តែចុច2ដងមកកាមេរ៉ាហ្នឹងនឹងវិលបាទខ្ញុំនឹងចុច2ដងមកកាមេរ៉ាហ្នឹងគឺនឹងវិលមកទីតាំងដែលខ្ញុំបានហៅនេះគឺខ្ញុំចុចហៅមកវានឹងវិលហ៎វិលមកតែម្ដងដោយខ្ញុំមិនចាំបាច់អង្គុយបញ្ជានៅលើអាសញ្ញាវិលនេះទេបាទចូលមកហ្នឹងហើយអញ្ចឹងបន្ទាប់ពីចូលមកហ្នឹងហើយមានមុខងារផ្សេងទៀតអញ្ចឹងខ្ញុំចង់ឲ្យដើរទៅកន្លែងហ្នឹងខ្ញុំគ្រាន់ចុច2ដងហ្នឹងកាមេរ៉ាហ្នឹងនឹងវិលទៅកន្លែងហ្នឹងឯងណាចុចទៅវានឹងវិលទៅកន្លែងនេះដែលខ្ញុំចុច2ដងវាងាកទៅកន្លែងហ្នឹងឯងយើងមិនបាច់ចាំបញ្ជាឲ្យវិលចុះវិលឡើងនេះទេមួយទៀតគឺមាន favorite នៅក្នុង favorite នេះខ្ញុំបានកំណត់ហើយថាអូទីតាំង A B C ទីតាំងណាទីតាំងណាអញ្ចឹងខ្ញុំបានកំណត់ A ចុចខ្ញុំគ្រាន់ចុចលើ A មកវានឹងមកទីតាំងដែលខ្ញុំបានកំណត់ហើយចង់មើល B វានឹងទៅទីតាំង B ដែលខ្ញុំបានកំណត់ហើយខ្ញុំចង់មើល C ខ្ញុំវានឹងទៅទីតាំង C ដែលខ្ញុំបានកំណត់ហើយឃើញយើងមិនចាំអត់អង្គុយវិលចុះវិលឡើងនាំតែយូរទេណាមិនបាច់នាំវិលទៀតទេគឺយើងបានកំណត់ទីតាំងណាដែលយើងចង់មើលចុចវិលទៅដល់តែម្ដងងាយស្រួលបាទអញ្ចឹងអានឹងមុខងារផ្សេងទៀតមុខងារមាន cruise control មានអីនេះគឺខ្ញុំបានចងទីតាំងហើយឲ្យវាវិលទី1ទៅកន្លែងណាទី2ទៅកន្លែងណាខ្ញុំចង1 2 3វានឹងរត់ទៅតាមវានឹងដើរពី1 1 1 1ណាតាមដែលយើងកំណត់ណាវិលទៅតាមទីតាំងដែលយើងកំណត់ហ្នឹងឃើញវាវិលរហូតអញ្ចឹងមួយទៀតគឺយើងបើកវាបាទមួយទៀតគឺយើងបើកនៅក្នុង motion track នេះគឺយើងបើកកន្លែងមុខងារនេះបាទមុខងារឲ្យកាមេរ៉ាហ្នឹងចាប់តាមសកម្មភាពមានសកម្មភាពកន្លែងនេះវានឹងរេទៅហើយវានឹងមកទីតាំងដើមដែលយើងដល់វាថេហ្នឹងក្នុងរយៈពេលប្រហែលមាននាទីឲ្យយើងកំណត់យើងគ្រាន់ចុចប៉ុណ្ណឹងហើយយើង set មក set demand point វាហ្នឹងមកហើយតែប៉ុណ្ណឹងទេបាទហើយមានមុខងារផ្សេងទៀតបាទគឺចូលទៅកាន់ setting ខាងលើនេះបាទ
គឺនៅក្នុង alarm setting បាទ alarm setting នេះគឺជាកន្លែងកំណត់ឲ្យកាមេរ៉ាសរ៉ែនបាទកាមេរ៉ាសរ៉ែនឯផ្សេងផ្សេងគឺនៅក្នុង option កន្លែងនេះឯងបាទអញ្ចឹងក្នុងវីដេអូលម្អិតប្រើប្រាស់បែបម៉េចខ្ញុំមានថតដើម្បីបងប្អូនមើលឃើញបានច្បាស់បាទអញ្ចឹងខ្ញុំគ្រាន់តែប្រាប់មុខងារហើយនៅក្នុងនេះគឺមាន setting ជាច្រើនផ្សេងផ្សេងតាក់តងជាមួយនឹងមើលទៅលើ version មើលទៅលើ storage កំណត់ការថតឯផ្សេងផ្សេងមើលលើ memory អីមានក្នុងនេះឯងបាទអញ្ចឹងគុណប្រយោជន៍ដូចខ្ញុំបញ្ជាក់ជូនបងប្អូនថាគុណប្រយោជន៍របស់កាមេរ៉ានេះតម្លៃ $2-$45 ទេមាន memory មាន adapter មួយឈុតហើយមានមុខងារជាច្រើនអញ្ចឹងប្រើប្រាស់មានការធានាទៀតធានាមួយឆ្នាំបាទមិនកាមេរ៉ាអត់មានការធានាទិញហើយទេបាទអញ្ចឹងបងប្អូនអាចយកទៅប្រើដាក់ក្នុងផ្ទះក្រៅផ្ទះបាទឲ្យតែកន្លែងមាន Wi-Fi បងប្អូនអាចប្រើប្រាស់បានហើយឬសូម្បីតែអត់មាន Wi-Fi ប្រើបានអត់ប្រើបានបងប្អូនដាក់ទៅថតប៉ុន្តែពេលបងប្អូនមើលពីចម្ងាយអត់បានគឺបងប្អូនអាចមើលបានលុះត្រាតែកាមេរ៉ានៅមុខផ្ទះបងប្អូននៅខាងក្នុងផ្ទះអីចឹងទៅយើងអាចភ្ជាប់ Wi-Fi ដោយផ្ទាល់ពេលដែលបងប្អូនត្រូវការមើលវីដេអូឡើងវិញប៉ុន្តែទីហោះបងប្អូនទៅឆ្ងាយពីផ្ទះបងប្អូនចង់មើលកាមេរ៉ា live ផ្ទាល់ចង់មើលសារឡើងវិញអីផ្សេងៗបើនៅផ្ទះបងប្អូនអត់មាន Wi-Fi ទេដូចទូរស័ព្ទអត់ SIM ចឹងមានតែតទៅគ្នាអត់បានអញ្ចឹងបងប្អូនត្រូវដាក់ Wi-Fi ប៉ុន្តែសួរថាបើអត់ Wi-Fi ប្រើបានដាក់ record ទៅដាក់ឲ្យវាថតទៅបងប្អូនមានការអីបងប្អូនមកដល់ផ្ទះវិញចិត្តកាមេរ៉ាបងប្អូនអាចឆែកមើលវីដេអូដែលថតទុកនឹងឡើងវិញបានអញ្ចឹងអញ្ចឹងសួរថាមើលថតទុកស្រួលអត់មើលថតទុកនេះនៅក្នុងនេះមាន playback ចុចលើ playback មក select ថ្ងៃនេះមានថ្ងៃមានថ្ងៃខែនេះបងប្អូនមើលថ្ងៃណាចង់មើលវីដេអូថ្ងៃណាចុចថ្ងៃហ្នឹងទៅណាទីហោថាចង់មើលថ្ងៃហ្នឹងម៉ោងប៉ុន្មានម៉ោងមុនហ្នឹងនេះមើលមកនេះបងប្អូនអុសមកម៉ោងមុនហ្នឹងម៉ោងប៉ុន្មាននេះវីដេអូហ្នឹងនឹងដើរបាននេះដើរម៉ោងមុនហ្នឹងម៉ោងប៉ុន្មានគឺថតទុកទាំងអស់បាទណាមុននឹងអញ្ចឹងគឺយើង playback បានបាទចង់ download save វីដេអូនឹងទុកអីក៏បានដែរបាទផ្ញើចេញ Telegram ទៅឲ្យអ្នកដតីអ្នកផ្សេងអីស្រួលណាចង់ចុចឲ្យញាប់អីបានទាំងអស់ចង់ live ផ្ទាល់យើងចូលមក real time live ផ្ទាល់វិញមកបាទអញ្ចឹងនេះគឺងាយស្រួលកាមេរ៉ាប្រើតែមួយគ្រាប់ទេបានដល់តែ2 plong បាទហើយមានមុខងារគ្រប់គ្រាន់គ្រប់លក្ខណៈសម្រាប់បងប្អូនយកទៅប្រើប្រាស់បានបាទអញ្ចឹងបងប្អូនដែលត្រូវការមួយ model នេះគឺមានតម្លៃល្អហើយគុណភាពខ្ពស់មិនរបស់ឆាប់ខូចទេមានម៉ាកផលិតផលមានម៉ាកត្រឹមត្រូវគឺម៉ាករបស់ក្រុមហ៊ុន Black Angle បាទមិនអត់ម៉ាកទេបើអត់ម៉ាកគឺប្រកាសជាមិនគុណភាពទេតែផលិតផលដែលមានម៉ាកមាន model ត្រឹមត្រូវគឺមានគុណភាពបាទហើយមានការធានាពីក្រុមហ៊ុនខ្ញុំបាទទៀតអញ្ចឹងបងប្អូនដែលមានតម្រូវការអាចតាក់ទងបានយកទៅតម្លៃខ្លួនឯងបាទបងប្អូនស្ងប់ស្ងៀមអាចសួរមកកាន់វីដេអូនេះបានអញ្ចឹងខ្ញុំគ្រាន់តែបង្ហាញត្រួសមិញហ្នឹងឲ្យបងប្អូនឃើញពីគុណប្រយោជន៍ដូចខ្ញុំបញ្ជាក់ហ្នឹងថាតម្លៃធូរហើយមានគុណប្រយោជន៍ស័ក្តិសមនឹងការប្រើប្រាស់ក្នុងផ្ទះក៏បានក្រៅផ្ទះក៏បានដែរហើយមានមុខងារគឺនេះគឺមានចាប់បានតែវីដេអូឯណារូបភាពជាសម្លេងទៀតបាទមានទាំងសម្លេងទៀតបាទគឺយើងនេះអាចបើកសម្លេងស្ដាប់សម្លេងស្ដាប់អីក៏បានបាទយើងចង់ហៅពីកាន់ទូរស័ព្ទយើងទៅកាន់កាមេរ៉ានេះក៏បានដែរយើងអាចបើកមកនេះបើកអាមីក្រូហ្វូនហ្នឹងមកហើយយើងហៅទៅបាទអាឡូឡូទៅមានការអីនិយាយទៅមកបានហើយបាទណាកាមេរ៉ានេះខ្ញុំដាក់នៅខាងក្រៅអញ្ចឹងគឺនិយាយទៅឮនឹងកាមេរ៉ាបាទអញ្ចឹងគឺប្រើកាមេរ៉ានេះមួយចំណេញបងប្អូនស្រួលបាទនេះហេម៉ូតូមកឮសូរសម្លេងឮសូរអីមកបាទណា playback មកគឺថតមកមានទាំងរូបភាពមានទាំងសម្លេងទៀតបាទអញ្ចឹងបងប្អូនដែលមានតម្រូវការមួយ model នេះស័ក្តិសមហើយបងប្អូនចង់សំចៃអស់តម្លៃធូរបាទហើយតម្លៃខ្លួនឯងងាយស្រួលទេពួកខ្ញុំមានវីដេអូបង្ហាញបងប្អូនពីការតម្លើងកម្មវិធីពីការបញ្ចូលកាមេរ៉ានិងពីការប្រើប្រាស់នៅមុខងារនីមួយៗនៅក្នុង
កាមេរ៉ានឹងជួយបងប្អូនទៀតអញ្ចឹងអរគុណចំពោះបងប្អូនដែលទស្សនាវីដេអូនេះហើយបងប្អូនដែលមានចំណាប់អារម្មណ៍ឬបងប្អូនជួយចែកមេលេខវីដេអូនេះដើម្បីដល់បងប្អូនដែលមានតម្រូវការឲ្យគាត់អាចទិញកាមេរ៉ាដែលមានមុខងារគុណប្រយោជន៍នេះហើយមានតម្លៃធូរនេះដល់អតិថិជនផងអរគុណ